ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំកន្ទ្រាំជាទូទៅនំនេះគឺត្រូវធ្វើឡើងដោយយកអង្ករខ្សាយរបស់យើងនឹងទៅបុកឲ្យម៉ត់ដោយបងប្អូនបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងរវាងអង្ករដែលយើងយកទៅបុកហើយនិងអង្ករដែលយើងទិញស្រាប់គឺមានលក្ខណៈខុសគ្នាដូច្នេះនៅពេលបន្តិចទៀតនេះខ្ញុំនឹងបង្ហាញពីរបៀបបុកអង្ករឬមួយក៏កិនអង្ករនឹងតើយើងគួរតែកិនរហូតដល់កម្រិតណាទើបយើងអាចយកមកធ្វើនំកន្ទ្រាំនេះបានចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងទៀតឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកអង្ករខ្សាយរបស់យើងនឹងទៅត្រាំទឹករយៈពេល1យប់ហើយចំពោះបរិមាណដែលខ្ញុំប្រើនេះគឺចំនួន1ខាប់ឬមួយក៏200ក្រាមបន្ទាប់ពីយើងត្រាំទឹករយៈពេល1យប់រួចហើយគឺបងប្អូនត្រូវលាងសម្អាតអង្ករនោះឲ្យស្អាតបន្ទាប់មកគឺយើងត្រូវយកវាទៅហាលថ្ងៃឲ្យស្ងួតវិញចាពេលនេះអង្កររបស់យើងគឺបានស្ងួតដូចដើមវិញហើយអញ្ចឹងឥឡូវនេះគឺយើងនាំគ្នាយកវាទៅបុកទាំងអស់គ្នាប្រសិនបើបងប្អូនប្រើត្បាល់បុកគឺបងប្អូនត្រូវយកអង្ករហ្នឹងម្ដងបន្តិចមកបុកវាឲ្យម៉ត់ចំពោះការបុកអង្ករនេះគឺយើងត្រូវប្រើពេលយូរគួរសមដែរតាមពិតទៅអង្ករនេះគឺវាមិនបានស្ងួត 100% ដូចអង្ករដែលមិនបានត្រាំទឹកនោះទេដូច្នេះនៅពេលដែលបងប្អូនបុកយូរទៅវានឹងនៅជាប់បាតត្បាល់ហើយអញ្ចឹងគឺបងប្អូនត្រូវប្រើស្លាបព្រាដើម្បីកាយវាហើយបន្តនឹងការបុកទៀតបន្ទាប់ពីយើងបានបុកអង្ករបានម៉ត់ប្រហែលប៉ុណ្ណេះហើយគឺបងប្អូនត្រូវយកវាទៅរែងនៅក្នុងកញ្ច្រែងដែលមានរន្ធតូចចំពោះគ្រាប់ធំដែលនៅសល់នេះគឺបងប្អូនត្រូវយកវាទៅបុកម្ដងទៀតតែចំពោះបងប្អូនដែលអត់មានត្បាល់បុកទេគឺបងប្អូនអាចប្រើជាម៉ាស៊ីនកិនជំនួសវិញក៏បានដែរតែវិធីធ្វើគឺដូចគ្នានៅពេលណាដែលយើងកិនហើយគឺយើងត្រូវយកវាមករែងយកតែអង្ករដែលម៉ត់ទេចាពេលនេះអង្កររបស់យើងគឺបានកិនម៉ត់រួចរាល់ហើយបងប្អូនអាចសង្កេតមើលបានរវាងអង្ករដែលយើងយកទៅបុកហើយនិងអង្ករដែលយើងទិញស្រាប់ពីផ្សារគឺមានលក្ខណៈខុសគ្នាសាច់ម្សៅដែលយើងត្រូវយកមកធ្វើនំកន្ទ្រាំនេះគឺនៅមានលក្ខណៈក្រើមបងប្អូនប្រកាសជានៅមានចម្ងល់ថាតើអង្ករដែលយើងបុកคล้ายទៅជាម្សៅហើយតើវានៅក្រើមប៉ុណ្ណាដូច្នេះខ្ញុំនឹងប្រៀបធៀបឲ្យមើលសម្រាប់អង្ករដែលបានបុកហើយនៅខាងស្ដាំដៃបងប្អូននេះគឺយើងអត់យកទេគឺយើងនឹងយកសាច់ម្សៅអង្ករដែលបានបុករួចដែលនៅខាងឆ្វេងដៃបងប្អូនវិញចាឥឡូវនេះគ្រឿងផ្សំសម្រាប់ធ្វើនំកន្ទ្រាំហ្នឹងគឺបានត្រៀមរួចរាល់ហើយមានដូចជាអង្ករខ្សាយហ្នឹងចំនួន1ខាប់ឬមួយក៏200ក្រាមស្ករត្នោតចំនួន100ក្រាមឬក៏3អោនកន្លះអំបិលចំនួន1/4ស្លាបព្រាកាហ្វេខ្ទិះដូងកន្លះខាប់ឬក៏120មីលីលីត្រនិងម្សៅអង្ករដំណើបចំនួនកន្លះខាប់ឬមួយក៏60ក្រាមតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកអំបិលដាក់ចូលទៅក្នុងម្សៅអង្កររួចហើយត្រូវច្របល់ចូលគ្នាឲ្យសព្វបន្ទាប់មកទៀតគឺយើងត្រូវយកស្ករត្នោតនោះទៅច្របល់នៅក្នុងម្សៅនោះដែរបងប្អូនអាចនឹងមានចម្ងល់ថាតើយើងអាចប្រើស្ករសបានឬទេចំពោះនំកន្ទ្រាំនេះគឺយើងប្រើស្ករត្នោតទើបមានរសជាតិឆ្ងាញ់ចាដូច្នេះគឺបងប្អូនត្រូវច្របល់ស្ករត្នោតជាមួយនឹងម្សៅអង្ករនោះរហូតដល់វានឹងចូលគ្នាបានសព្វល្អបន្ទាប់ពីស្ករត្នោតហើយនិងម្សៅអង្ករខ្សាយចូលគ្នាបានសព្វហើយគឺយើងត្រូវចាក់ម្សៅអង្ករដំណើបនឹងចូលទៅទៀតរួចហើយត្រូវបន្តច្របល់វាម្ដងទៀត ច
បន្ទាប់ពីយើងច្របល់ម្សៅអង្ករទាំងពីរមុខនឹងចូលគ្នារួចហើយគឺយើងត្រូវចាក់ទឹកខ្ទិះដូងនឹងចូលទៅហើយចាក់ម្ដងបន្តិចម្ដងបន្តិចព្រោះថាស្ករត្នោតគឺមានលក្ខណៈអត់ដូចគ្នាទេស្ករត្នោតមួយចំនួនគឺមានទឹកស្រេចរួចមកហើយតែចំពោះស្ករត្នោតដែលខ្ញុំប្រើនេះគឺអត់មានជាតិទឹកទេបន្ទាប់ពីយើងច្របាច់ម្សៅឲ្យឡើងទៅជាដុំស្អិតបែបនេះហើយគឺយើងត្រូវផ្អាប់វាទុករយៈពេល2ម៉ោងឥឡូវនេះម្សៅរបស់យើងគឺបានផ្អាប់ទុករយៈពេល2ម៉ោងរួចហើយដូច្នេះគឺយើងអាចយកវាទៅដាក់ចៀនបានជាដំបូងគឺយើងត្រូវបេះដុំម្សៅនឹងតូចៗយកវាមកលុញជារាងមូលរួចសង្កត់វាទៅជាសំប៉ែតវិញរួចហើយគឺបងប្អូនអាចប្រើមេដៃចោះរុនឬមួយក៏ប្រើចង្កឹះក៏បានដែរមកចោះនៅចំកណ្ដាលពេលនេះនំរបស់យើងគឺបានលុញរួចរាល់ហើយអញ្ចឹងយើងនាំគ្នាយកវាទៅចៀនទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់ប្រេងឆាហ្នឹងឲ្យច្រើនគួរសមដែររួចហើយបើកភ្លើងមធ្យមក្នុងការចៀននំនេះភ្លើងគឺសំខាន់ប្រសិនបើបងប្អូនប្រើភ្លើងខ្លាំងពេកវាអាចធ្វើឲ្យផ្ទុះឬមួយក៏អាចធ្វើឲ្យនំហ្នឹងខ្លោចបានអញ្ចឹងមុននឹងយើងអាចដាក់នំនោះចូលទៅគឺបងប្អូនត្រូវតេស្តមើលថាតើប្រេងឆារបស់យើងបានក្តៅល្អហើយឬនៅដោយប្រើចុងចង្កឹះនឹងដាក់ចូលទៅប្រសិនបើមានពពុះច្រើននៅព័ទ្ធជុំវិញចង្កឹះនោះគឺបានន័យថាប្រេងរបស់យើងគឺបានក្តៅហើយវិធីក្នុងការចៀននំនេះគឺដូចនំទូទៅអញ្ចឹងគឺយើងត្រូវចៀនវារហូតដល់វានឹងក្រហមសងខាងហើយដូចខ្ញុំបានបញ្ជាក់តាំងពីមុនអញ្ចឹងគឺភ្លើងគឺជារឿងដែលសំខាន់ប្រសិនបើភ្លើងនឹងខ្លាំងពេកវាអាចធ្វើឲ្យផ្ទុះឬមួយក៏នំរបស់យើងឡើងក្រហមហើយក៏ប៉ុន្តែនៅខាងក្នុងវិញគឺមិនទាន់បានឆ្អិនល្អទេដូច្នេះបងប្អូនត្រូវបន្តចៀននំនេះរហូតដល់យើងនឹងអស់ម្សៅទៅចំពោះសាច់នំកន្ទ្រាំដែលខ្ញុំធ្វើនេះគឺមិនទន់ខ្លាំងពេកហើយក៏មិនផុយខ្លាំងពេកដែរគឺល្មមពេលនេះនំកន្ទ្រាំរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចខមមិននៅខាងក្រោមបានហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណច្រើនជម្រាបលា